តើសួស្តីបងប្អូនហូបបាយព្រឹកទាំងអស់គ្នាបាទវិលចិត្តសម្រាប់អុំទូកទៀតហើយបងប្អូនអើយបាទវាទំឈប់ជុំហើយឡើងអុំទូកតិចឡើយហើយបងប្អូនចៃយ៉ាលុយណាបានតែអុំទូកដើរលេងសប្បាយគេបងប្អូនអត់លុយទេបាទពីថ្ងៃមួយទៅមួយថ្ងៃលុយទៅប្រុយប្រុយខ្ញុំមកដល់បើកលុយម្ដងម្ដងចាយសល់ខែរាល់ខែបងប្អូនអើយអ្នកណាខ្លះចឹងបងប្អូនចេញមុខមកបាទចាយលុយអស់មុនខែរហូតបាទតែហា3ពេលមិនចង់គ្រប់ផងបងប្អូនយូរទៅបាទមានទៅរត់កង់3ម្ដងទេមិនទៅបងប្អូនធ្វើសំណងដូចរត់ទៅមុខលែងហួចទេបងប្អូនបាទតែរត់កង់3រោបានដឹកស្រីក្មេងស្រីចាស់អីក៏លូគេឲ្យលុយខ្លះលុយចាស់បាទចេះតែហូបបងប្អូននេះសម្លតាំងពីម្សិលបងប្អូនបាទនេះគ្រឿងឆាគ្រឿងមុនបាទសល់ទៅគប់ដៅទុកទៅព្រឹកឡើងគប់ដៅទៀតទៅបាទរួចដល់ពេលដល់ពេលទៅបាទមានស្អីទេបងចិត្តអុំទូកទៀតតឡូវហើយបងប្អូនទឹកនេះដៃអាទិត្យក្រោយដល់ហើយបាទសម្រាប់5ថ្ងៃ6ថ្ងៃទៀតបាទដឹងតែអុំណាឆ្នាំនេះក៏អត់អុំហ្មងបងប្អូនបាទមានតែអុំតាមខែទេបងប្អូនសប្បាយនៅពេញនេះគឺអត់អុំផងមានស្ងាត់ឈឹងហ្នឹងដើរលេងតាមស្រុកតាមខេត្តម្ដងបងប្អូនឆ្នាំនេះបាទណាមនៅតាមស្រុកមានមុនមានទាប្រាក់ផងបងប្អូនស្រុកទៅលេងដែរបាទអត់មានលុយទិញទេបាទបាទទៅជួយហូបបានបាទការងារធ្វើមិនបានលុយបងប្អូនអត់ឲ្យបានអីទិញមន់ទិញទាទិញអាចាក់ចាក់ទេបងប្អូនអើយបាទមានពឹងបងប្អូនតាមស្រុកតាមខេត្តហើយឆ្នាំនេះបាទជីវិតបងប្អូនខុសជីវីចុះខុសចូលទេវេបងចូលការទេវេវាជោគជ័យបាទគីសបាយរងសបាយបងប្អូនចេញព្រឹកឡើងដាច់បាយក៏មានចឹងទៅឲ្យលួយធីបស្រីស្រីអស់ហើយបាទព្រឹកឡើងបតសហើយបាទអើយមានតែប៉ុណ្្នឹងបងប្អូនជម្រាបលាបាយបាយសុខសប្បាយ។